Kì nhỏ hai bên tay. Kì nhỏ hai bên tay. Con mà lúc bênh khu luôn ấy. Mày dùm thô ấy. Bạn chụp nên sao giờ thay đổi tiết bông bông bạn vì tập Facebook page của bà xã là bà tọt Campuchia ngày nay cứ chỉ ngày vật hạt phơi cá muốn bắc cột ngày sai bà chẳng hay là cứ chỉ bà stadium là dương thời bắc cột ngày sai này và mơ tư bong phôn nhưng hai mươi chín uốn kia ở bắt đấy bà rồi màu giúp trời cái rồi này màu bờ xa sân ti ấy cho nên nó phải trong màu mùi ấy mùi chiến rồi bà ở mẹ ngày sai cứ dương nâng bà cặp cốt nâng chắp đam nâng mong pram pi mong nâng tín đi bà chân nâng cam bà chứa nhưng cứ mong đọc mùi thôi tệ tôn nâng cặp sai và top to đá cứ hai chân ngày sai cứ nâng bàn đấng ấy bà dương bà bà mình chỉ bật thắm cửa nên bỏ từ tuổi nè quạt thưa ca xài cạp cụt nè bà xài tỏ cạp cụt nè tầng khang mà chặt tè gà ta cái đôi chia mà chặt tè Pakistan cái đôi chia mà chặt cái lá than gà ta nè bà chẳng hay tới chấm mơ dương chi dương ngày sai dương đăng dương ai đừng đăng tham bờ mày mai dương đừng like nữa Facebook được gọi dòng mạch bà dương đừng chun đừng ngày sai bà stand up hip cứ nơi tại cái đài cùng về dục đây về nơi cái đài thì về dương nơi khmai sam về dục nơi này tung sam và sam vậy thì đài cùng về ngày cứ làng đó sai và mồi đây cùng Thank
កក់បងនេះបងបងញ៉ាំទៀតបាទស្មាប់ស្មៅគឺស្មៅធម្មជាតិបងនៅបាទតារាងមួយនេះបាទគឺលេងនៅម៉ោង11យប់បងម៉ោង11យប់នៅខ្មែរការប្រកួតគឺនៅថ្ងៃស្អែកម៉ោង11យប់បាទសម្រាប់បងប្អូននៅកោះតនបានជាជាដំណឹងបាទបាទសម្រាប់ឈ្មោះកីឡាឋាននេះគឺអាឡាលីអាឡាលីស្ពតក្លឹបបាទនេះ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 គេបាទបើតាមខ្ញុំសួរទៅខាងអ្នកដែលគាត់ខ្លួននៅហ្នឹងខាងគេហៅ LO គាត់ថាស្ថានភាពឥឡូវហ្នឹងគឺអត់ទាន់ក្តៅខ្លាំងទេនៅប្រទេសនេះបើក្តៅខ្លាំងឡើងដល់52 53ទេបងអញ្ចឹងបើ50អង្សាសេជាងគឺក្តៅខ្លាំងមែនទែនបាទនៅនេះម៉ោង 7:08 បងបាទនេះទៅនៅកម្ពុជាប្រហែលម៉ោង 7:02 ឯងអញ្ចឹងនៅមានបងប្អូនមួយចំនួនដែលគាត់មើលវីដេអូឡានេះសិតអ្នកអត់ទាន់គេងទេបាទនៅនេះដែរមានដើមឈើអំពីចិនគឺអាគាខ្សាច់អាគាហើយនឹងខ្សាច់នៅនោះម៉ោងចាំង2ទេម៉ោងនេះម៉ោងនេះម៉ោង8 4ម៉ោង4 10មិន10 2 10មក2 10ឯងយកឆ្លាំមក2 10 2 10ឆ្លាំបាទថ្ងៃស្អែកគឺខាងប៉ុស្តិ៍ទូទស្សន៍ហ្មងគឺអត់មាន TV ណាឡាយបងប៉ុន្តែជិះមើលតទៅនឹងឡាយនៅលើបាទ Facebook ឬក៏នៅលើ platform ណាមួយពួកយើងនឹងជួបដំណឹងថ្ងៃស្អែកបាទបាទ
នៅនេះឥឡូវម៉ោង8ដល់8បាទដោយសារថ្ងៃនេះគឺជាថ្ងៃហ្វឹកហាត់ផ្លូវការមុនការប្រកួតនៅស្អែកអញ្ចឹងចឹងហើយទៅសម្រាប់បាទពេលវេលាហ្វឹកហាត់ហ្នឹងគឺអត់ស្ូវមានច្រើនដូចថ្ងៃម្ដងហើយចឹងហើយទៅពេលវេលាសម្រាប់ពួកយើងមកធ្វើការផ្សាយតัวពីការសកម្មភាពហ្វឹកហាត់នេះក៏អត់បានយូរដែរព្រោះអីតាមតិចតិចដល់លោកគ្រូគាត់នឹងចូលដល់បាទវគ្គឬក៏ពេលវគ្គការបកខាត់តតិចចឹងហើយទៅនៅពេលដល់វគ្គហ្នឹងគឺយើងអត់ឡាយការទេបាទចឹងហើយទៅបាទសូមជូនដំណឹងដល់បងប្អូនទុកជាមុនចឹងបាទកាសធាតគឺដូចសពដងណាបងគឺនៅតែក្តៅនៅនេះពេលយប់គឺនៅ37 38អីចឹងបាទបើពេលថ្ងៃម៉ោង2 10 11 12វិញគឺក្តៅខ្លាំងមែនទែនបងចេញទៅក្រៅសន្តាគារឬក៏អីចឹងគឺអត់កើតក្តៅខ្លាំងពេកបាទថ្ងៃស្អែកបានជាថ្ងៃប្រកួតបងថ្ងៃនេះគឺអត់តាន់ឡើយពេលហត់មកវិញបាទថ្ងៃស្អែកម៉ោង11យប់បងเคียวกักดาลูกอ๋อ
បាទសម្រាប់អឺថ្ងៃស្អែកការប្រកួតគឺនឹងចាប់ផ្ដើមនៅម៉ោងអឺ7ម៉ោងនៅទីនេះអញ្ចឹងហើយម៉ោងនៅកម្ពុជាយើងគឺម៉ោង11យប់អញ្ចឹងស្អែកម៉ោង11យប់នៅកម្ពុជាយើងការប្រកួតនឹងចាប់ផ្ដើមហើយតើតោងនឹងអឺបាទ live ឬក៏អត់ហ្នឹងគឺអឺថ្ងៃស្អែកពេលព្រឹកយើងនឹងជូនដំណឹងបាទអឺព័ត៌មានជាបឋមហ្នឹងគឺអត់មានប៉ុស្តិ៍ទូទស live ទេតែយើងនឹងបាទព្យាយាម live នៅលើ Facebook ឬក៏យ៉ាងម៉េចពួកយើងនឹងជូនដំណឹងហ្នឹងឲ្យស្អែកពួកអីបាទខាងដោយសារយើងមកលេងទឹកដីគេអញ្ចឹងអញ្ចឹងអាសិតផ្សាយផ្ទាល់គឺនៅខាងគេអញ្ចឹងឲ្យទៅគេ live ឬក៏អត់អាហ្នឹងជារឿងមកគេអញ្ចឹងអញ្ចឹងឲ្យទៅបើគេអត់ live តែយើងចង់មើលការប្រកួតហ្នឹងអញ្ចឹងឲ្យទៅមានក្រុមការងាររបស់ពួកយើងនឹងព្យាយាមបាទបើសិនជាគេអត់ live ឬមិនទេគឺយើងនឹងព្យាយាមរកវិធី live ការប្រកួតហ្នឹងជូនបងប្អូនបានទស្សនាបាទបាទសម្រាប់ថ្ងៃស្អែកគឺលេងនៅត្រាងមួយនេះបាទបាទឃើញដូចមានបាទសំឡេងចេញពីបាទ mouse បាទ here បាទដែលមានការអង់គ្លេសហៅថា mouse បាទនៅសិតអាស្តេឌីយ៉មនេះបាទថ្ងៃស្អែកម៉ោង11យប់បងបាទការប្រកួតនឹងចាប់ផ្ដើមសម្រាប់ព័ត៌មានតូននឹងរឿង live គឺយើងនឹងជួបនឹងដំណឹងថ្ងៃស្អែកបាទអញ្ចឹងសូមអរគុណដល់បងប្អូនដែរបាទរងចាំទស្សនាបាទការប្រកួតថ្ងៃស្អែកនេះបាទអញ្ចឹងហើយក្រុមគាត់ចូលដល់វគ្គតតិចហើយអញ្ចឹងហើយទៅខ្ញុំសូមលាបងប្អូនតាមតែប៉ុណ្ណេះបាទជួបគ្នានឹងថ្ងៃស្អែកទាំងអស់គ្នាបាទនៅពេលដែលធីមគាត់លេងបាទអរគុណសូមជម្រាបលា